លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនីតិសន្តិសុខមេត្តាភូមិនៅពេលនេះសូមជូននៅកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ដូចតទៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2013នៅទីស្តីការក្រសួងមហាផ្ទៃឯកឧត្តមសុកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតអាណត្តិទី5ក្រោយពីមានជំនួបជាមួយឯកអគ្គរដ្ឋទូតអាល្លឺម៉ង់និងឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅប្រជាណាចក្រកម្ពុជានោះរួចមកឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកខេងក៏បានធ្វើសន្និសីទកាសែតដោយបានជម្រាបជូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិស្ដីពីសភាពការវិវត្តថ្មីៗមួយចំនួនក្រោយពេលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5នេះមានប្រសាសន៍ឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មាននេះឱកាសនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសកខេងបានថ្លែងថាក្នុងបំណងសំខាន់បញ្ហាបច្ចុប្បន្នភាពរបស់យើងបន្ទាប់ពីការបោះឆ្នោតខាងនេះមានបញ្ហាការកសាងសន្តិភាពប្រកបដោយការបង្ហើយនឹងការដោះស្រាយបញ្ហាជឿគួរទីជាពីទទួលនឹងបញ្ហាសន្តិសុខសន្តិភាពហើយដល់ការបោះឆ្នោតនេះនឹងប្រមូលព្រមទៅលើតែពីរបញ្ហានោះទេបញ្ហាទី1គឺសូមជំរាបថាប្រកបមានការស្នើរបស់ CNOP ហើយខ្ញុំក៏បានជួបជាមួយឯកឧត្តមសុកខេងតាមយ៉ាងស្ាប់ហើយក៏បានជួបគ្នាជាមួយនឹងខាងគោលជោគបថានឹងបង្កើតគណៈកម្មការគូកិច្ចមួយដើម្បីនឹងដោះស្រាយបញ្ហានេះដំបូងឡើយគឺថាខាងសៀនអូពីនេះក៏បានឯកភាពហើយនិចក៏បានឯកភាពសីលភីក៏បានឯកភាពតំណាងរបស់ខ្លួននៅទៅប្រជុំនោះប៉ុន្តែក្រោយមក CNOP ហាក់ដូចជាបានដកខ្លួនចេញហើយមិនព្រមតែចូលរួមដោះស្រាយពីនេះទេគឺថាពួកគាត់ចង់ថាបង្កើតយន្តការមួយដែលក្រៅពីច្បាប់ដែលមានព័ត៌មានហើយចង់បដិសេធចោលនៅទូរនីតិរបស់និចរបស់កោជរបហើយយើងខ្ញុំយល់ឃើញថាប្រហែលជាទៅនឹងមួយទេការបដិសេធចោលនៅទូរនីតិនៃគឺគណៈកម្មការជាតិកងរដ្ឋឆ្នោតដែលជាយន្តការមួយបង្កើតឡើងដោយច្បាប់ហើយត្រូវបានរដ្ឋាភិបាលផ្ដល់សេរីគុកចិត្តចឹងហើយធ្វើអីក៏ដោយក៏តោងតែគូការជាមួយនឹងគណៈកម្មការជាតិរបស់ឆ្នោតប៉ុន្តែយើងយកបញ្ហាទាំងអស់យកមកដាក់លើតុជាមួយគ្នាទៅជែកជាមួយគ្នាដោះស្រាយបញ្ហាជាមួយគ្នាប្រកបដោយតម្លាភាពហើយនឹងមានការទទួលត្រូវនេះគឺយ៉ាងដូចនេះឯងហើយយើងក៏នៅតែសង្ឃឹមដែរសង្ឃឹមថាបញ្ហានេះនឹងត្រូវបានទោះបីថាបច្ចុប្បន្ននេះគាត់បានបដិសេធប៉ុន្តែនៅសង្ឃឹមថាគាត់នឹងវិលត្រឡប់មកវិញដើម្បីនឹងចូលរួមដោះស្រាយបញ្ហានេះប្រកបដោយការទទួលខុសត្រូវទាំងអស់គ្នាហើយឈរលើផលប្រយោជន៍ជាតិរបស់យើងទាំងអស់គ្នាហើយប្រកបដោយសន្តិវិធីបញ្ហាទី2គឺតកតងនឹងការតវ៉ានានាការតវ៉ាក្រៅពីការទេចភាសានេះគឺថាការតវ៉ាយើងគិតថាការតវ៉ាណាក៏ដោយគឺក៏ត្រូវផ្អែកលើថាវិធានការសន្តិភាពគោលការណ៍សន្តិភាពរក្សាសន្តិភាពសេដ្ឋភាពហើយនៅគោលការណ៍ច្បាប់មិនអាចថាធ្វើអ្វីដែលខុសវិញនឹងបានទេបើមិនដូច្នោះវាអាចនឹងនាំឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋហើយជាពិសេសគឺក្រោយការបោះឆ្នោតនេះជាបរដ្ឋសង្ឃឹមជឿជាក់ថាដំណើរការកម្ពុជារបស់យើងវាទៅមុខប៉ុន្តែបើយើងធ្វើអីដែលមិនទទួលខុសត្រូវវាអាចថាធ្វើឲ្យជាបរដ្ឋយើងខកចិត្តក្នុងដំណើរការកម្ពុជានេះទៅហើយគឺថាការជួបទាំងឡាយរបស់ខ្ញុំជាមួយនឹងបណ្ដាឯកអគ្គរដ្ឋទូតទាំងអស់នោះក្នុងនៃប៉ុណ្ណឹងហើយបណ្ដាឯកអគ្គរដ្ឋទូតទាំងអស់លោកសិតតែមានការយល់ឃើញដូចខ្ញុំបានលើកឡើងមិញនេះគឺថាសម្ដែងនៅការយកចិត្តទុកដាក់តកតងនឹងការពង្រឹងសុខសន្តិភាពហើយការដោះស្រាយបញ្ហាទាំងឡាយណាក៏ត្រូវតែដោះស្រាយឡើងដោយសន្តិវិធីនិងស្របតាមច្បាប់ជាធរមានបាទសូមជម្រាបជូនប៉ុណ្ណឹងខ្ញុំឯកឧត្តមបើអាគម្រោងដែលបង្កើតថាកម្មការបើសិនជាគណៈបដិសុខជាតិអត់ចូលរួមទៅអាចបង្កើតទុកតទៅមុខទៅបានឯកឧត្តមយើងចេះបង្កើតបានប៉ុន្តែបើគាត់មិនចូលរួមយើងឥឡូវនេះក៏ចូលបោកតាមខ្ញុំដឹង
តាមខ្ញុំដឹងគឺថាគេដំណើរការតាមយន្តការដែលមានស្រាប់ពោលយើងមិនអាចទៅឲ្យគាំងដំណើរបានទេប៉ុន្តែយើងនៅតែស្វាគមន៍អញ្ចឹងយោបល់ខ្ញុំនៅតែស្វាគមន៍ចំពោះការចូលរួមរបស់ CNO ផល CNO 2ក្នុងការដោះស្រាយបញ្ហានោះអាដាមបើសិនណាជាមិនមានការចូលរួមពី UN ឬក៏សង្គមសិវិលពាក់ព័ន្ធការបោះឆ្នោតខាងគណៈបកសង្គ្រោះជាតិក៏ទៀមទានគណៈបកវិជនយ៉ាងម៉េចដែរទៀតអាចនឹងមានការយល់ព្រមយើងខ្ញុំគិតថាសាគមអន្តរជាតិដូចជាមិនបានកំណត់ជាក់លាក់ថាត្រូវតែមាននេះត្រូវតែមាននោះទេប៉ុន្តែគេគ្រប់គ្រងឲ្យមានហើយគេហៅថាគណៈកម្មការដែលមានការស្រុះស្រួលគ្នាស្រុះស្រួលគ្នាតែប៉ុណ្្នឹងទេត្រង់ថាការចូលរួមរបស់អ្នកនេះនោះគឺថាដូចជាមិនមានលក្ខខណ្ឌនេះចាំបាច់ទេលក្ខខណ្ឌនេះដាច់ខាតទេហើយមែនទែនយើងបើកឱកាសឲ្យមានការចូលរួមប៉ុន្តែគឺដូចជាតាមសេចក្តីស្នើរបស់ខាងនិចនោះគឺថាចូលរួមសង្កេតការមើលទាំងអស់គ្រប់បញ្ហាដូចអត់មានអីលះលៀមទេបើថាបើយើងបង្កើតអ្វីដែលខុសពីច្បាប់ដែលមានជាធរមានកែវានាំបញ្ហាផ្សេងទៀតកាន់តែជ្រៀលជ្រៅទៅទៀតខ្ញុំក៏បាននិយាយជាមួយអាដាមសំស៊ីតាមទូរស័ព្ទដែរគឺថាបើសិនណាជាយើងគាត់ចោលនៅយន្តការនិចដែលមានស្ដាប់នេះហើយទៅបង្កើតយន្តការផ្សេងទៀតអានឹងកាន់តែធ្វើឲ្យច្បុកច្បល់ហើយប្រហែលជាធ្វើឲ្យរាំងស្ទះដល់ដំណើរការជាតិកម្ពុជារបស់យើងអនាគតកម្ពុជារបស់យើងហើយដល់មានការបារម្ភដែរអាយរ៉ង់សំស៊ីអាចនឹងជួយការដឹកនាំបដកម្មធំមួយហើយខាងក្រសួងនឹងមានយន្តការនឹងខ្ញុំឮដែរឮថាគាត់បានផ្លែងការអញ្ចឹងនៅកតាក៏ដូចជានៅអង្គចាមប៉ុន្តែខ្ញុំថានោះជាសិទ្ធការធ្វើបដកម្មនោះគឺថាជាសិទ្ធព្រោះច្បាប់យើងមានហើយប៉ុន្តែខ្ញុំគិតថាត្រូវធ្វើដោយសន្តិវិធីនិងសន្តិភាពហើយនឹងស្របតាមច្បាប់ជាធរមានឯកឧត្តមហេតុអីបានជាចំពោះគណៈបកប្រជាជនមិនទទួលយកការស្នើរបស់លោកសំរងស៊ីក្នុងការបង្កើតមិនគណៈបកប្រជាជនមិនស្នើមិនទទួលយកទេអានេះគឺការជជែកគ្នារវាង CNOP ជាមួយនឹងភាគីទាំង3នឹងបានឯកភាពគ្នាមិនមែនមិនទទួលទេការពិតទេគឺថា CNOP វិញទេដែលគាត់ដើរចោលលុបចោលការសម្រេចរបស់គាត់ដល់ឯកឧត្តមជំនួបជាមួយលោកសំរងស៊ីតាក់ទងបញ្ហាបង្កើតអ្នកបាការក្រៅពីហ្នឹងមាននិយាយពីបញ្ហាគណៈដឹកនាំរដ្ឋាភិបាលដោយសម្ដេចតែជួបបានលើកឡើងបាទមិនខ្ញុំមិនទាន់បានធ្វើទេកិច្ចការនេះដោយសារខ្ញុំបានប្រមូលផ្ដុំទៅលើបញ្ហាដូចបានជម្រាបកាលលើមិញប៉ុន្តែបញ្ហានោះយើងក៏បានត្រៀមរួចហើយដែរយើងក៏បានជម្រាបជូនថាយើងត្រៀមខ្លួនដើម្បីនឹងចេញភាសាហើយដើម្បីឲ្យមានយន្តការសភាមួយដែលចូលរួមដោយគណៈបកទី2ដោយសារថាតាមលទ្ធផលនៃការបោះឆ្នោតដូច្នេះយើងត្រូវគោរពតាមខន្តៈរបស់ប្រជាពលរដ្ឋអញ្ចឹងទេគឺថាធ្វើម៉េចឲ្យយន្តការនៅក្នុងរដ្ឋាភិបាលនេះគឺថាធ្វើការរវាងគណៈបកទី2នឹងកាន់តែមានប្រសិទ្ធភាពថែមទៀតជាការឆ្លើយតបលោកសំស៊ីគាត់បញ្ជាក់យ៉ាងម៉េចដែរទេបាទខ្ញុំអត់ទាន់បានទៅជាជាមួយគាត់ទេដូចខ្ញុំបានជម្រាបចឹងប៉ុន្តែគាត់ថាណែបានយើងខាងគណៈបកជនបានត្រៀមខ្លួនជានិច្ចហើយហើយតាមការប្រកលភារកិច្ចនោះខ្ញុំនឹងដឹកនាំប្រតិភូដើម្បីជួបវិភាសាតែយើងវាមិនទាន់ដល់ជំហាននោះមាននោះជំហានបឋមនេះគឺថាបញ្ចប់ការដោះស្រាយភាពមិនប្រក្រតីឬក៏ភាពមិនដឹងតម្លៃហើយនឹងការខិតខំរក្សាសន្តិភាពស្ថិរភាពដែលជាសេចក្តីត្រូវការចាំបាច់ដែលជាបញ្ហាគន្លឹះសម្រាប់អាយុជីវិតប្រជារបស់យើងឯកឧត្តម CNOP លើកអំពីភាពមិនប្រក្រតីច្រើនក្នុងនាមប្រធានគណៈកម្មការសន្តិសុខរបស់ឆ្នាំឯកឧត្តមមើលឃើញភាពមិនប្រក្រតីទាំងនោះទេទី1ខ្ញុំមិនមែនធានគណៈកម្មការបោះឆ្នោតទេខ្ញុំគឺថាជាប្រធានគណៈកម្មការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតហើយកិច្ចការនេះខ្ញុំបានធ្វើជាមួយនឹងសហការីរបស់ខ្ញុំប្រកបដោយជោគជ័យហើយត្រូវបានសហគមន៍អន្តរជាតិទូទាំងសកលលោកតែម្ដងដែលគេកត់សម្គាល់ឃើញយ៉ាងដូចនេះថាការបោះឆ្នោតវារលូនប្រកបដោយសន្តិភាពហើយមិនមែនត្រឹមតែតាមមាត់ទៅទេគឺថាមានទាំងលិលាក់អសរថែមទៀតផងហើយជាការកត់សម្គាល់ឃើញថាវាមានការវិវត្តល្អប្រសើរណាស់បើប្រៀបធៀបនឹងការបោះឆ្នោតពីមុនៗនៅកម្ពុជានេះហើយដែលមានលក្ខណៈជាប្រវត្តិសាស្ត្រហើយទន្ទឹមនោះទៀតគឺថាការកត់សម្គាល់ធំផុតត្រង់ថាសម្លេងគណៈបកប្រឆាំងបានកើនឡើងនោះគឺជាការបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋកម្ពុជាបានបញ្ចេញនៅទស្សនៈរបស់ខ្លួនឬក៏ឆន្ទៈរបស់ខ្លួនយ៉ាងត្រឹមត្រូវ
ហើយដែលជាការបញ្ជាក់ឲ្យឃើញអំពីការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យអាដាមអត់ចាក់ទងទៅនឹងការជួបបណ្ដាទូតមាននីជាច្រើនហ្នឹងគេមានបានផ្ដល់អនុសាសន៍អ្វីដើម្បីឲ្យគណៈបដិយោបាយដែលជាប់ឆ្នោតហ្នឹងរកការដោះស្រាយដើម្បីសម្របសម្រួលណាខ្ញុំទទួលបានទាំងអស់ហើយគិតថាអនុសាសន៍នេះគឺមិនមែនតែសម្រាប់គណៈបណាមួយនោះទេគឺទាំងអាដាមឯកការទូតសហរដ្ឋអាមេរិកលោកលៀនថតដែលខ្ញុំបានជួបគាត់ពីរដងហើយគាត់ក៏បានមានប្រសាសន៍យ៉ាងដូចនេះគឺបានន័យថាផ្ដល់សារទៅគ្រប់គណៈបកជាពិសេស CNOP គឺថាផ្ដល់សារយ៉ាងតឹងរឹងទៅយ៉ាងម៉េចដោះស្រាយបញ្ហាដោយសន្តិវិធីហើយសន្តិវិធីហើយនឹងស្របតាមច្បាប់ហើយទូតដទៃទៀតក៏គេបានផ្ដល់សារយ៉ាងដូចនេះដូចនេះសូមអរគុណអរគុណអនុវត្តតាមបទបញ្ជាក៏ដូចជាអនុសាសន៍ដ៏មឹងម៉ាត់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រឈមទៅនឹងបញ្ហាគ្រោះទឹកជំនន់ថ្មីៗកន្លងទៅនេះនៅអង្គភាពនគរបាលក្រមប្រតិបត្តិការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃទឹកសាបបានធ្វើសមយុទ្ធលើដងទន្លេចតុមុខមុខព្រះបរមរាជវាំងតាមប្រសាសន៍របស់ឯកឧត្តមសេនីយ៍ឯកគៀតចន្ទរិទ្ធប្រធានសេនាធិការនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថាគោលបំណងនៃការធ្វើសមយុទ្ធនៅពេលនេះគឺដើម្បីវឹកហាត់បង្កើនសមត្ថភាពដល់កងកម្លាំងនគរបាលនៃអង្គភាពក្រមប្រតិបត្តិការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃទឹកសាបត្រៀមលក្ខណៈអន្តរាគមន៍ជួយសង្គ្រោះបន្ទាន់នៅពេលមានគ្រោះទឹកជំនន់កើតឡើងឆ្លើយតបទៅនឹងបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលព្រោះបើតាមការព្យាកររបស់ក្រសួងធនធានទឹកនិងឧតុនិយមបានដឹងថានៅពេលខាងមុខនេះប្រទេសកម្ពុជាអាចទទួលរងគ្រោះទឹកជំនន់ដោយសារមានភ្លៀងធ្លាក់ខ្លាំងលោកឧត្តមសេនីយ៍តូចជុំសវុតអនុប្រធានសេនាធិការក៏បានឲ្យដឹងដែរថាសមយុទ្ធនេះមានកម្លាំងនគរបាលចំនួន45នាក់មានឧបករណ៍ចំនួន15គ្រឿងធ្វើការវឹកហាត់បន្ថែមបង្កើនសមត្ថភាពជំនាញក្នុងការសង្គ្រោះជនរងគ្រោះដោយទឹកជំនន់មកដាក់លើទីទួលសុវត្ថិភាពហើយជាមួយនោះដែរក្រុមប្រតិបត្តិការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃទឹកសាបក៏មានភារកិច្ចធ្វើការបង្ក្រាបរាល់បទល្មើសនានាផងដែរលើផ្ទៃទឹកសាបដើម្បីពង្រឹងសន្តិសុខនិងសុវត្ថិភាពនៅក្នុងសង្គមជាតិព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2013នៅនាយកដ្ឋានអន្តរប្រវេសន៍បានបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការពង្រឹងសមត្ថភាពគ្រប់គ្រងនិងត្រួតពិនិត្យរដ្ឋបាលអន្តរប្រវេសន៍ក្រោមការចូលរួមពីលោកឧត្តមសេនីយ៍ត្រីពងវិទ្យាអនុប្រធាននាយកដ្ឋានអន្តរប្រវេសន៍លោកវរៈសេនីយ៍តូសូសារឹមបានលើកឡើងថាវគ្គសិក្សានេះមានរយៈពេល15ថ្ងៃមានសិក្ខាកាម40នាក់បណ្ដុះបណ្ដាលអំពីក្រមនីតិវិធីប្រមត្តនបេសកកម្មរបស់មន្ត្រីនគរបាលយុត្តិធម៌ការសុំសិទ្ធិច្រកកោនការខ្លាញ់បន្លំឯកសារការវិភាគទម្រង់ផ្ទៃមុខនីតិវិធីចេញចូលឆ្លងកាត់ច្រកទ្វារព្រំដែនអន្តរជាតិទ្វេភាគីនិងតំបន់ការត្រួតពិនិត្យទំនិញមធ្យោបាយដឹកជញ្ជូនអ្នកដំណើរបញ្ហាសន្តិសុខនៅក្នុងការគ្រប់គ្រងកិច្ចការទេសន្តប្រវេសនិងពលករខ្មែរទៅធ្វើការនៅបរទេសឡាក់មានមតិនៅក្នុងឱកាសនោះលោកឧត្តមសេនីយ៍ត្រីពងវិទ្យាបានក្រើនរំលឹកឲ្យមន្ត្រីនគរបាលត្រូវខិតខំយកចិត្តទុកដាក់ធ្វើយ៉ាងណាឲ្យវគ្គសិក្សានេះដំណើរការទៅប្រកបដោយគុណភាពសិក្ខាកម្មទាំងអស់ត្រូវធ្វើការផ្លាស់ប្តូរពិភាក្សារិះរកឲ្យឃើញនៅបញ្ហាប្រឈមចំពោះមុខយកមកធ្វើការដោះស្រាយឲ្យបានល្អសម្រាប់យកទៅអនុវត្តបន្តឲ្យមានប្រសិទ្ធភាពរួមចំណែកក្នុងការទប់ស្កាត់នៅរាល់បទល្មើសនានានៅតាមច្រកទ្វារព្រំដែនអន្តរជាតិទាំងអស់នៅទូទាំងប្រទេសរួមគ្នាគោរពច្បាប់ចរាចរណ៍សណ្តាប់ធ្នាប់ល្អចរាចរណ៍មានសុវត្ថិភាពប្រហែលតែ1វិនាទីជីវិតនឹងបាត់បង់ការបើកបរយានជំនិះគ្រប់ប្រភេទក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវប្រកាន់ស្ដាំជានិច្ចកុំបើកបរហួសល្បឿនកំណត់ក្នុងទីប្រជុំជនល្បឿនអតិបរមា40គីឡូម៉ែត្រក្នុង1ម៉ោងក្រៅទីប្រជុំជនល្បឿនអតិបរមា90គីឡូម៉ែត្រក្នុង1ម៉ោងច្បាប់ចរាចរណ៍ជាម្ដាយមធ្យោបាយធ្វើដំណើរជាឪពុកអ
គ្រឿងញៀនសម្លាប់មនុស្សនិងបំផ្លាញអ្វីៗទាំងអស់លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនាទីសន្តិសុខមាតុភូមិនៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ